ម្មវិធី Update Today សូមស្វាគមន៍ប្រទេសចិននៅថ្ងៃប្រហោះម្សិលមិញបានសម្រេចបញ្ចូលក្រុមហ៊ុន Lockheed Martin និងអង្គភាពនៃក្រុមហ៊ុន Raytheon Technologies ទៅក្នុងបញ្ជីអង្គភាពដែលមិនគួរឲ្យទុកចិត្តជុំវិញការលក់អាវុធទៅឲ្យតៃវ៉ាន់ដោយតនកម្មនេះគឺហាមឃាត់ពួកគេមិនឲ្យនាំចូលនិងនាំចេញទំនិញផ្សេងៗពាក់ព័ន្ធនឹងខ្លួនតទៅទៀតវិធានការនេះកើតឡើងចំពេលមានភាពតានតឹងកាន់តែខ្លាំងឡើងបន្ទាប់ពីយោធាអាមេរិកបានបាញ់ទម្លាក់របស់ដែលសង្ស័យថាជាបាឡុងចារកម្មរបស់ចិនហើយមួយថ្ងៃបន្ទាប់មកទីក្រុងប៉េកាំងបានព្រមានពីវិធានការប្រឆាំងនឹងអង្គភាពពាក់ព័ន្ធរបស់សហរដ្ឋអាមេរិកវិញក្រោយបានបំពានអធិបតេយ្យភាពនិងសន្តិសុខរបស់ចិនក្រសួងពាណិជ្ជកម្មចិនបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាក្រុមហ៊ុន Lockheed Martin Corp និង Raytheon Missile and Defense Corp ដែលជាក្រុមហ៊ុនបុត្រសម្ព័ន្ធរបស់ Raytheon Technologies Corp ត្រូវបានហាមឃាត់មិនឲ្យចូលរួមក្នុងសកម្មភាពនាំចូលនិងនាំចេញទំនិញដែលតាក់ទងនឹងប្រទេសចិនទៀតឡើយអ្នកនាំពាក្យសេតវិមាន Karen Jean Pierre បានប្រាប់អ្នកយកព័ត៌មានកាលពីថ្ងៃប្រហោះថាវិធានការចិនជាវិធានការសម្ដែងតែប៉ុណ្ណោះក្រុមហ៊ុនទាំងពីរមិនលក់ផលិតផលការពារជាតិទៅឲ្យប្រទេសចិនជាដាច់ខាតក្រុមហ៊ុន Raytheon បានបដិសេធមិនធ្វើបទអត្ថាធិប្បាយឡើយខណៈក្រុមហ៊ុននេះផ្ទាល់តែងតែលក់ម៉ាស៊ីនយន្តហោះ Macbeth and Whitney ក៏ដូចជាឧបករណ៍ចោះចតនិងឧបករណ៍បញ្ជាទៅឲ្យឧស្សាហកម្មអាកាសចរពាណិជ្ជកម្មរបស់ប្រទេសចិនក្រុមហ៊ុន Lockheed ដែលនាំចេញទៅកាន់ប្រទេសជាង70បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាការលក់សម្ភារៈទៅឲ្យយោធាបរទេសគឺជាប្រតិបត្តិការរវាងរដ្ឋាភិបាលនិងរដ្ឋាភិបាលទេហើយយើងតែងធ្វើការយ៉ាងជិតស្និទ្ធជាមួយរដ្ឋាភិបាលសហរដ្ឋអាមេរិកលើការលក់សម្ភារៈយោធាណាមួយដល់អតិថិជនអន្តរជាតិដោយក្រុមហ៊ុន Lockheed Martin ប្រកាន់ខ្ជាប់យ៉ាងជិតស្និទ្ធជាមួយរដ្ឋាភិបាលសហរដ្ឋអាមេរិកជំវិញគោលនយោបាយអាជីវកម្មជាមួយរដ្ឋាភិបាលបរទេសកាលពីខែកុម្ភៈកន្លងទៅប្រទេសចិនបានដាក់ទណ្ឌកម្មលើក្រុមហ៊ុនទាំងពីរលើការលក់អាវុធចំនួន100លានដុល្លារទៅឲ្យកោះតៃវ៉ាន់ដែលរដ្ឋាភិបាលទីក្រុងប៉េកាំងតែងចាត់ទុកថាជាផ្នែកមួយនៃទឹកដីខ្លួននាយកដ្ឋាននគរបាលព្រហ្មទណ្ឌនិងស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញរួមសហការគ្នាស្រាវជ្រាវបំបែកសំណុំរឿងឃាតកម្មដែលបង្កឡើងដោយជនជាតិបរទេសនៅខណ្ឌចំការមនកាលពីថ្ងៃទី24ខែធ្នូឆ្នាំ2022ករណីឃាតកម្មបាញ់សម្លាប់ទៅលើជនរងគ្រោះឈ្មោះ Dakovi Srahichai ភេទប្រុសអាយុ37ឆ្នាំជនជាតិ Zagbi នៅចំណុចមុខសន្តាគារ The Peak ស្ថិតនៅសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញដែលបង្កឡើងដោយជនសង្ស័យឈ្មោះ Alex ភេទប្រុសអាយុ37ឆ្នាំជនជាតិអង់គ្លេសលោកមកដល់ថ្ងៃទី14ខែកុម្ភៈឆ្នាំ2023ដោយមានការសម្រុបសម្រួលពីតំណាងអាយកាកម្លាំងជំនាញរបស់នាយកដ្ឋាននគរបាលព្រហ្មទណ្ឌបានសហការជាមួយស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញធ្វើការឃាត់ខ្លួនឈ្មោះ Joseph Swart ហៅ Alex ភេទប្រុសអាយុ28ឆ្នាំជនជាតិអង់គ្លេសនៅចំណុចហាងយីហោ007ស្ថិតនៅសង្កាត់ផ្សារដំស្កូវខណ្ឌចំការមនរាជធានីភ្នំពេញនិងដកហូតបានអាវុធខ្លីចំនួន1ដើម Mark Ruger ពណ៌ខ្មៅលេខ333-69-464គ្រាប់ប្រភេទ 9mm ចំនួន7គ្រាប់បង់ចំនួន1កូនកាំបិតខ្លីចំនួន1ដើមម្សៅក្រាមថ្លាពណ៌សចំនួន1ថង់តូចនិងសម្ភារៈមួយចំនួនជនសង្ស័យខាងលើបានសារភាពថាកាលពីថ្ងៃទី24ខែធ្នូឆ្នាំ2022វេលាម៉ោងប្រហែល 22:00 នាទីរូបខ្លួននឹងជនរងគ្រោះឈ្មោះដាកាវីសារាហ៊ីចៃព្រមទាំងសង្សារជនរងគ្រោះឈ្មោះផានសុផាតភេទស្រីអាយុ44ឆ្នាំជនជាតិខ្មែរបានទៅផឹកស៊ីជាមួយគ្នានៅហាងអាមែននៅម្ដុំផ្សារចាស់ស្ថិតក្នុងខណ្ឌដូនពេញរាជធានីភ្នំពេញហើយបន្ទាប់មកពួកខ្លួនក៏បានឡើងជិះរថយន្តមួយគ្រឿងម៉ាក់ឡង់គ្រីសើពណ៌សដើម្បីជូនជនរងគ្រោះទៅសម្រាកហើយបានមកដល់មុខសន្តាគារ The Peak
ស្ថិតនៅក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញពេលនោះជនរងគ្រោះក៏បានចុះពីលើរថយន្តដោយទុកកំភ្លើងខ្លីនៅប្រអប់ដាក់ទឹកក្បែរចង្កឹះលេខរថយន្តហើយដើរសំដៅទៅមុខសន្តាគារដភិចរួចក៏ដើរត្រឡប់មកបើកទ្វាររថយន្តបំរងចូលរថយន្តវិញរូបខ្លួនក៏យកអាវុធនោះបាញ់ជនរងគ្រោះចំនួន3គ្រាប់រួចក៏ជិះរថយន្តគេចខ្លួននិងដឹកទម្លាក់ឈ្មោះផាន់សុផាតដែលជាសង្សារជនរងគ្រោះចុះពីលើរថយន្តនៅមុខផ្សារ Eon 2ហើយរូបខ្លួនក៏ជិះរថយន្តបន្តគេចខ្លួនតែម្ដងជនសង្ស័យប្រាប់សមត្ថកិច្ចថាមូលហេតុដែលរូបខ្លួនសម្លាប់ជនរងគ្រោះគឺដោយសារតែកន្លងមកជនរងគ្រោះតែងតែធ្វើការគំរាមមកលើរូបខ្លួនជាច្រើនលើកច្រើនសាទើបនៅថ្ងៃកាត់ហេតុគេមានឱកាសល្អក៏សម្រេចចិត្តបាញ់ទៅលើជនរងគ្រោះឈ្មោះដាកូវីស្រាហិចៃតែម្ដងបច្ចុប្បន្នជនសង្ស័យនិងវត្ថុតាងស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញកំពុងចាត់វិធានការបន្តតាមនីតិវិធីយ៉ាងហោចណាស់ជនភៀសខ្លួនរ៉ូហីងយ៉ាចំនួន69នាក់ភាគច្រើនជាស្ត្រីនិងកុមារបានចុះចតនៅឆ្នេរសមុទ្រភាគខាងលិចប្រទេសឥណ្ឌូនេស៊ីកាលពីថ្ងៃប្រហ័សទី16ខែកុម្ភៈម្សិលមិញតាមរយៈទូឈើនេះបើតាមមន្ត្រីម្នាក់របស់ទីភ្នាក់ងារជនភៀសខ្លួនអង្គការសហប្រជាជាតិបានរាយការណ៍យោងតាមមន្ត្រី UNHCR លោកអូកទីណាហាហ្វាន់ទីបានឲ្យដឹងថានាវានេះបានចុះចតនៅឆ្នេរមួយក្នុងខេត្តអាសិកភាគខាងលិចប្រទេសឥណ្ឌូនេស៊ីដោយមានអ្នកដំណើរម្នាក់បាននិយាយថាមានអ្នកខ្លះនៅលើទូកបានស្លាប់ក្នុងអំឡុងពេលធ្វើដំណើរវាជាទូករ៉ូហីងយ៉ាទី6ហើយដែលចូលចតក្នុងប្រទេសឥណ្ឌូនេស៊ីចាប់តាំងពីខែវិច្ឆិកាឆ្នាំមុនមកហើយជនជាតិរ៉ូហីងយ៉ាប្រហែល1លាននាក់ហើយត្រូវបានប៉ាន់ប្រមាណថាកំពុងរស់នៅក្នុងជំរំជនភៀសខ្លួនក្នុងប្រទេសបង់ក្លាដេសបន្ទាប់ពីពួកគេបានភៀសខ្លួនចេញពីការធ្វើទុកបុកម្នេញនៅក្នុងប្រទេសមីយ៉ាន់ម៉ាចាប់តាំងពីឆ្នាំ2017មកលោកហាហ្វាន់ទីបាននិយាយថាថ្មីៗនេះយើងរកឃើញមនុស្ស69នាក់មានបុរសស្ត្រីនិងកុមារហើយមន្ត្រីរូបនេះបានបន្ថែមថាជនភៀសខ្លួនទាំងអស់នោះកំពុងត្រូវបានបញ្ជូនទៅកាន់ទីជំរកបណ្ដោះអាសន្នក្បែរនោះហើយក្មេងប្រុសអាយុ15ឆ្នាំម្នាក់ដែលស្ថិតនៅលើទូកនោះបានប្រាប់ភ្នាក់ងារសារព័ត៌មាន AFP ថាពួកយើងបានរកទុកនៅលើមហាសមុទ្រអស់រយៈពេល15ថ្ងៃហើយពួកយើងមិនមានអាហារគ្រប់គ្រាន់សម្រាប់បរិភោគទេពួកគេបាននិយាយថាគេបានភៀសខ្លួនចេញពីប្រទេសបង់ក្លាដេសជាមួយនឹងសមាជិកគ្រួសារចំនួន7នាក់ទៀតរួមទាំងឪពុកម្ដាយរបស់គេផងដែរដោយសង្ឃឹមថាអាចស្វែងរកជីវិតថ្មីក្នុងប្រទេសឥណ្ឌូនេស៊ីយោងតាម UNHCR បានឲ្យដឹងថាមនុស្សជាង 2,000 នាក់ត្រូវបានគេជឿថាបានព្យាយាមធ្វើដំណើរប្រកបដោយហានិភ័យក្នុងឆ្នាំ2022នេះហើយតួលេខនេះគឺស្រដៀងគ្នាទៅនឹងឆ្នាំ2020ដែរទីភ្នាក់ងារនេះបានប៉ាន់ប្រមាណថាមានជនជាតិរ៉ូហីងយ៉ា7200នាក់បានស្លាប់ឬបាត់ខ្លួនកាលពីឆ្នាំមុនដោយសារពួកគេពុនប៉ងឆ្លងកាត់មហាសមុទ្រដ៏ធំល្វឹងល្វើយនិងពោពេញដោយគ្រោះថ្នាក់សូមអរគុណចំពោះការតាមដានកម្មវិធី Update Today